ពីគណៈអធិបតីបានអញ្ជើញមកដល់ពីទីកន្លែងហើយសូមអញ្ជើញអស់លោកសេដ្ឋកិច្ចរបស់គណៈអធិបតីទីគណៈអធិបតីបានអញ្ជើញមកដល់ពីទីកន្លែងហើយសូមអញ្ជើញអស់លោកសេដ្ឋកិច្ចរបស់គណៈអធិបតីសូមជម្រាបសួរ ខ្ញុំបាទសូមអនុញ្ញាតចាប់ផ្ដើមកម្មវិធីថ្ងៃនេះគណៈកម្មាធិការសាខាគណៈបកប្រជាជនកម្ពុជារួមជាមួយស្ថានកុងស៊ុលកិត្តិយសនៃប្រទេសជាតិកម្ពុជាប្រចាំទីក្រុងឡូវែលមានកិត្តិយសដ៏ធំធេងបានប្រារព្ធខួប លើកទី31ទិវាជ័យជំនះ7មករាឆ្នាំ1979ឆ្នាំ2010គណៈរដ្ឋបតីចូលរួមក្នុងពិធីនេះរួមមានអាយដាមបណ្ឌិតសៀវកសល ឯកអគ្គរដ្ឋទូតនៃប្រទេសជាតិកម្ពុជាប្រចាំស្ថានទេសចរណ៍កម្មចិនប្រៃអង្គការសហជីវជាតិអាយដាមហែមហេនអគ្គឯកអគ្គរដ្ឋទូតនៃប្រទេសជាតិកម្ពុជាប្រចាំសហរដ្ឋអាមេរិកលោកអ៊ូសវណ្ណអគ្គកុងស៊ុលកិត្តិយសនៃប្រទេសជាតិកម្ពុជាប្រចាំទីក្រុងឡូវែលលោកគៀសរុន ប្រធានគណៈកម្មាធិការសាខាគណៈបកប្រជាជនកម្ពុជារដ្ឋម៉ាសាឈូសេតដោយឡែកយើងក៏បានទទួលការអញ្ជើញចូលរួមដល់ពងពោះពីលោកសយសុភាអគ្គនាយកសារព័ត៌មានតាមអំពើជាគណៈអធិបតីក្នុងពិធីនេះផងដែរអង្គពិធីនេះក៏មានការអញ្ជើញចូលរួមពីសំណាក់លោកម៉ាយរិទ្ធនាយកវិទ្យុតាមអំពើអ្នកយកសារព័ត៌មានទូរទស្សន៍ CTN លោកគឹមសៀនហូប្រធានសាខាគណៈបកប្រជាជនក្រុងម៉ុងរ៉េអាល់ប្រទេសកាណាដាលោកវិជិត្របណ្ឌិតស៊ីនីតហ៊ុនប្រធានគណៈកម្មាធិការសាខាគណៈបកប្រជាជនកម្ពុជាមកពីរដ្ឋអៃឡង់លោកវ៉ាលៃអអនុប្រធានសាខាគណៈបកប្រជាជនកម្ពុជារដ្ឋអៃឡង់និងគណៈកម្មាធិការសាខាគណៈបកប្រជាជនកម្ពុជាមកពីរដ្ឋហ្វីឡាដាហ្វៀ តំណាងអនុគណៈកម្មាធិការសាខាគណៈបកប្រជាជនកម្ពុជាមកប្រចាំតំបន់លីននិងវិវាសមាជិកសមាជិកាគណៈបកប្រជាជនកម្ពុជាប្រចាំរដ្ឋម៉ាសាឈូសេតព្រមទាំងភ្ញៀវកិត្តិយសដ៏ច្រើនកកកផងដែរជាដំបូងខ្ញុំបាទសូមអនុញ្ញាតក្រុមអញ្ជើញឯកឧត្តមលោកគៀវលោកសុយនាងកញ្ញាទាំងអស់មេត្តាក្រោកឈរឡើងដើម្បីគោរពភ្លេងជាតិ នៃប្រតិភិដ្ឋអាចារ្យកម្ពុជាសូមគោរពអញ្ជើញតាមប្រំពៃគ្រប់
ธีจงกล่าวคือจิตพิธีกรุบวิญญาณขันជាទីគោរពដល់គង្គោះសូមគោរពអាយរ៉មអាយអគ្គរាជទូតនៃព្រះរាជាណាចក្រកម្ពុជាប្រចាំស្ថានបេសកកម្មអចិន្ត្រៃយ៍នៃអង្គការសហប្រជាជាតិជាទីគោរពនិងសូមគោរពបងប្អូនព្រមទាំងភ្ញៀវកិត្តិយសទាំងអស់ដែលបានអញ្ជើញចូលរួមអបអរសាទរទិវាជ័យជំនះ7មករាជាទីរាប់អានក្នុងនាមខ្ញុំប្រធានគណៈកម្មាធិការសាខាបកនៃគណៈបកប្រជាជនកម្ពុជារដ្ឋមេស៊ីយូសេតមានសេចក្តីរីករាយតែងអរតែលែងចំពោះវត្តមានរបស់ឯកឧត្តមលោកទាវលោកស្រីអ្នកនាងកញ្ញាទាំងអស់ចូលរួមនៃទិវាជ័យជំនះ7មករា1974ឆ្នាំ2010យ៉ាងច្រើនកក្រនារីត្រីនេះឯកឧត្តមលោកជំទាវលោកស្រីព្រមទាំងភ្ញៀវកិត្តិយសជាទីគោរពរាប់អានទិវាជ័យជំនះ7មករាបានបង្កើតឡើងវិញនៅបាវចនាជាតិសាសនាព្រះមហាក្សត្រ7មករាគឺជាថ្ងៃកំណើតទី2របស់យើងម្នាក់ម្នាក់ទិវាជ័យជំនះ7មករាសពដល់7មករាជាថ្ងៃដែលប្រជាជនកម្ពុជាចងចាំជានិច្ចនូវគុណសម្បត្តិដ៏ថ្លៃថ្លារបស់សហគមន៍អន្តរជាតិចំពោះដំណើរស្វែងរកសន្តិភាពបង្រួបបង្រួមជាតិនិងការអភិវឌ្ឍនៅកម្ពុជាបងប្អូនភៀវកិត្តិយសទាំងអស់ជាទីគោរពប្រវានរឿងពិតនៅតែជារឿងពិតមានបកនយោបាយជាច្រើនបានប្រកួតប្រជែងជារបៀបប្រជាធិបតេយ្យតើបងប្អូនយល់ឃើញថាគណៈបកណាមួយដែលប្រសើរជាងគណៈបកប្រជាជនកម្ពុជា